ដើមស្វាយមាសបាទដើមស្វាយមាសនៅលើភ្នំព្រះធាតុទឹកដីខេត្តកំពង់ឆ្នាំងយើងធំមែនទែនហើយរាប់សតវត្សឯងមើលរឹសដឹងឯងបាទរឹសឡើងចេញកញ្ញាំដូចកញ្ញាំជើងមនុស្សជើងសត្វអីហ្នឹងហ៎បាទមើលនេះរឹសបាទហើយកម្ពស់ខ្ពស់មែនទែនហើយបែកសាខាខ្លាំងធំបាទធំអញ្ចឹងឆៃមកឃើញបាទបាទនឹងមិនសតវត្សទេ បើសួរលោកតាលោកតាថាដឹងក្តីឡើងឃើញនៅធំចឹងហើយនេះបាទនេះទៅលើទៀតបាទហើយដោះចំកដាលថ្មបាក់សងខាង បាទថ្មបាក់ខាងឆ្វេងមួយខាងស្ដាំមួយបាទនេះផ្លូវចូលមកស្អាតហ្មងប្លង់នេះចំកដាលហ្មងបាទថ្មបាក់ថ្មបាក់ខាងនេះមួយបាទហើយនឹងខាងនេះមួយបាទតែមិនបាក់ឥឡូវទេនឹងបាក់ជំនាន់ណាទេបាទលោកតាក៏អត់ទាន់ដែរបាទហើយស្វាយដុះចំពីចំកដាលមកប្លង់ល្អហ្មង